កណវេរៈជាដកហ្នឹងគឺសម្ដែងពីភិក្ខុមួយអង្គហ្នឹងលោកបួសចាស់ក្រណហើយមិនមែនបួសតែនៅកំឡោះឲ្យលោកមានប្រពន្ធដល់ទៅលោកបួសក្រោយគេអញ្ចឹងបានអាហារបរិភោគក្រោយក្រោយគេវាអត់សូវគ្រប់គ្រាន់អត់សូវបបោហើយមិនសូវមានរបស់ល្អក្រោយក្រោយគេចឹងនឹងមុនទៅផ្ទះក្តីនៅនឹងរោងខាត់ក្តីនឹងដល់អញ្ចឹងទៅកាលណាបើលោកទទួលបានអញ្ចឹងហើយលោកតែងតែគិតទៅកាន់ផ្ទះប្រពន្ធលោកប្រពន្ធលោកពីដើមហ្នឹងឯនោះយកបាតទៅចាក់ចោលអស់របស់នឹងដែលបានមកហ្នឹងរៀបចំរបស់ផលិតផលិតមកទៀតច្រើនដងទៅអញ្ចឹងលោកនឹងអញ្ចឹងទៅជាប់ចិត្តទៀតដល់ជាប់ចិត្តប្រពន្ធសាកមើលសាកមើលថាអត់មានអ្នកណានៅគ្រប់គ្រងផ្ទះអញ្ចឹងខ្ញុំនៅមិនបានទេខ្ញុំទ្រាំមកយូរហើយឥឡូវខ្ញុំត្រូវរកប្តីថ្មីហើយណាណារកប្តីថ្មីហើយខ្ញុំសូមកម្មាទោសខុសត្រូវអីយ៉ាងណាខ្ញុំអាចនៅអញ្ចឹងបានទេសាកមើលអញ្ចឹងសាកមើលអញ្ចឹងស្រាប់តែបេះដូងលោកលោកអញ្ចឹងលោកនឹងបេះដូងលោកថាដូចកបិតយកទៅអាអញ្ចឹងណាស្មានតែបុះហ្នឹងវាប្រសើរក្រាន់បើដល់លឺប្រពន្ធថាអញ្ចឹងគឺនៅក្នុងទ្រូងនោះក្តៅផ្សារហ្មងចឹងអូក៏កុំទៅជួនអ្នកណាទៀតចាំបងសឹកមកវិញហ្នឹងបានជាខ្ញុំចង់សួរគុណម្ចាស់ដែលចៅប្រពន្ធមកបុះហ្នឹងចង់សួរថាប្រសិនបើប្រពន្ធសុំយកប្តីទៀតក្នុងចិត្តយ៉ាងម៉េចដែរចង់សួរចឹងគុណម្ចាស់ព្រះអង្គសម្បត្តិហ្នឹងអត់មុនមកទេតែទទួលញោមទទួលញោមហើយបងប្អូនជើញមកធ្វើកឋិនចឹងប៉ុន្តែគុណចាស់ព្រះអង្គសម្បត្តិហ្នឹងលោករឹងប៉ឹងរបស់លោកនឹងព្រឹកទៅជាគុណជាប្រយោជន៍ទាំងអស់គ្នាយូរៗទៅអាចជួយដល់អ្នករតីបានហើយចឹងជាកូនជាចៅឬក៏ញាតិមិត្តអីហ្នឹងទាំងភរិយាដើមអីហ្នឹងក៏អាចជួយបានដោយឧបាយវិធីផ្សេងៗចឹងណាបាទអញ្ចឹងឲ្យប្រពន្ធហ្នឹងរកសុពុតសាកដកសម្រាប់ស្លៀកសឹកទៅរៀបចំប្រកបជីវបែបអីឲ្យទៅឧបជាធ្វើឧបជាហើយនឹងស័កព្រះម្ចាស់អីនាំទៅដល់ព្រះរាមាពុទ្ធចឹងបានព្រះអង្គទ្រង់ថាសម្ដែងដែងក្នុងកាលនោះព្រះរាជាគ្រប់គ្រងនៅនគរពារាណសីចឹងព្រះបរមពុរិស័ទកើតក្នុងរឹកយាមចោលក្នុងរឿងហ្នឹងគឺព្រះបរមពុរិស័ទធ្វើចោលចឹងហ្នឹងហើយមានកម្លាំងខ្លាំងក្លាជាងកម្រីសាទៀតធំទៅដើរលួចទ្រព្យសម្បត្តិគេក្នុងនគរហ្នឹងកាត់ជាងផ្ទះកាត់របងភូមិកាត់ទ្វារផ្ទះអីលួចហើយអ្នកស្រុកឡើងគាត់ព្រះរាជាព្រះរាជាចាត់វិធានការឲ្យអ្នករក្សានគរហ្នឹងមេមេបណ្ដាចោលដូចយ៉ាងសម្ដែងមេតរិះមេគោបាលអីចឹងណាក្នុងកាលហ្នឹងគឺឲ្យអ្នករក្សានគរហ្នឹងឯងចាប់ចែងចាប់ចោលហ្នឹងឲ្យបានឲ្យបានឲ្យខាតចឹងទៅចាប់ចែងទាំងក្រុមទាំងក្រុមពួនចាំស្ទាក់ចឹងចាប់បានមែនបានមែនចងដាក់ខ្នោះខ្នោះសម័យនេះគេធ្វើពីឈើឈើដាក់ពាក់កកកាមដៃទៅថ្វាយព្រះរាជាព្រះរាជាឲ្យយកទៅសម្លាប់តាណាវាយបដើតាមផ្លូវមកទៀតវាយមកលើក400ពាត់ព្រះបរមពុទ្ធសាសត្រូវត្រូវបំបត្តិផ្ដៅមែនទេណាចឹងហ្នឹងអញ្ចឹងតសាងបារមីអស់យូរវាយមកវាមានផ្លត់ចតិទៅអញ្ចឹងហ្នឹងរឿងកិលេសដែលនៅមានហ្នឹងអញ្ចឹងវាយរហូតទៅនៅនឹងនឹងផ្ទះមួយនោះមាននាងម្នាក់ឈ្មោះសាមានាងសាមាហ្នឹងធ្លាប់ចូលផលព្រះរាជាអីផងស្អាតបាតណាស់ហើយដល់ទៅបែបអួចផ្ទះមើលមកឃើញឃើញព្រះបរមពុទ្ធសាសស្អាតទៀតធ្វើជាចៅមែនប៉ុន្តែស្អាតរូបរាងសង្ហាតែម្ដងមកចំណោមមនុស្សដែលអ៊ូអែទៅមើលមហាចៅក្នុងនឹងដាក់មហាចៅទៅចៅធំហើយទាំងពួកអ្នកបណ្ដាលពុទ្ធធាតុអីហ្នឹងអត់មានបរិសណាមួយខ្ទឹមនឹងព្រះអង្គបានទេមើលទៅរៀងដូចល្មិចល្មក់ញ៉ោះញ៉ោះញ៉ោះព្រះបរមពុរិស័ទរូបរាងខ្ពស់ស្មាតលេសង្ហាតែម្ដងហៅប្រុសសង្ហាញាតិញោមស្គាល់ច្បាស់ណានាងហ្នឹងស្រឡាញ់ស្រឡាញ់អញ្ចឹងរកបាយធ្វើម៉េចដើម្បីយកមកធ្វើប្តីណោះហ្នឹងហ្នឹងនឹងឈ្មោះនាងសាមាចឹងគិតរកបាយឃើញហើយរកបាយឃើញបានប្រព័ន្ធថាបណៈឲ្យនាងទាសីទៀតនាងហ្នឹងគឺជាស្ត្រីដែលជាស្រីនេះផងជាស្រីពេជ្យាចាណាហ្នឹងហើយប៉ុន្តែមានអ្នកបម្រើមាននាងទាសីចឹងឲ្យយក1000កហបណៈទៅឲ្យឲ្យមេមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងដល់យកទៅអញ្ចឹងមេនោះមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងថានេះយើងមិនងាយលេងបានទេពីព្រោះចៅនេះមានឈ្មោះល្បីទួគ្នាក្នុងនគរលេងមិនបានដល់លេងទេតើតែមានមានបរិសតេមកជំនួសហ្នឹងយើងអាចបិទបាំងនៅនឹងជាឲ្យចិត្តហើយអាចបញ្ជូនទៅឲ្យនាងហើយនាងទេសីទៅត្រឡប់មកប្រាប់ដល់ម្ចាស់វិញហ្នឹងនាងនាងហ្នឹងតែងទទួលប្រាក់អំពីបរិសតេតេណាហ្នឹងហើយអ្នកតេហ្នឹងបាននាងនឹងឯងក្នុងភាពជាស្ត្រីពេជ្យាចាពេលមួយហ្នឹងកំពុងតែទទួលប្រាក់របស់សេដ្ឋីបាត់ចឹងកូនសេដ្ឋីហ្នឹងយក1000កហបណៈមកឲ្យហ្នឹងទទួលយក1000ហ្នឹងទៅទម្លាក់ទៅនឹងចំជើងហ្នឹងយំធ្វើជាយំអញ្ចឹងយំហ្នឹងបានរៀបរាប់ប្រាប់ទៅថាចៅដែលបំរុងនឹងសម្លាប់ហ្នឹងត្រូវជាបងប្រាប់ថាត្រូវជាបងប្រុសបង្កើតអញ្ចឹងហើយត្រូវយក1000កហបណៈទៅឲ្យអ្នកចាត់ការសម្លាប់ហ្នឹងប៉ុន្តែអត់មានអ្នកណាយកទៅយំអញ្ចឹងសេដ្ឋីបុត្រនោះដោយអំណាច បាក់ចិត្តស្រឡាញ់នាងហ្នឹងចឹងស្រឡាញ់ច្រើនច្រើនថ្ងៃមកហើយស្រឡាញ់ចំណាយប្រាក់1000ហបណៈ1000ហបណៈចឹងព្រមចឹងព្រមជួយនាងហ្នឹងថាជាបងប្រុសបង្កើតអីចឹងជួយយក1000ហបណៈហ្នឹងឯងទៅចឹងហើយនាងហ្នឹងដឹងដឹងថាបរោះហ្នឹងទៅមកតែគេជំនួសហើយគេសម្លាប់ហើយសុខចិត្តប្រើឲ្យទឹកយកទៅចឹងណាបរោះហ្នឹងគណៈវេរៈជាដកក្នុងសម័យកាលហ្នឹងព្រះអង្គជាចៅហ្នឹងក៏យើងជ្រាបដល់ព្រះគុណរបស់ព្រះអង្គណាចឹងក្នុងសម្ដីព្រះអង្គហ្នឹងស្លាប់ប្រព្រឹត្តអាក្រក់ស្លាប់ជាចៅយ៉ាងណាយ៉ាងណាតែព្រះអង្គលើកយកមកសម្ដែងដើម្បីអនុគ្រោះដល់អ្នកស្ដាប់ហ្នឹងឲ្យបានយល់ទាំងហ្នឹងធ្វើឲ្យភិក្ខុដែលបួសហើយហ្នឹងនឹករលឹកដល់ភរិយាដើមហ្នឹងសូមលាសិក្ខាដើម្បីទៅរកភរិយាដើមហ្នឹងព្រះអង្គក៏បានសម្ដែងនៅវិជាដកហ្នឹងតែព្រះអង្គជាចៅត្រូវគេចាប់បានគេវាយបណ្ដើក្នុងក្រុងករិណសីហ្នឹងក៏ប៉ុន្តែក្នុងកាលនោះនាងសាមាស្រីពេជ្យាចាហ្នឹងស្រឡាញ់ព្រះអង្គចឹងហើយក៏បានលួងលោមសិក្ខីបុត្រដែលយកប្រាក់1000កហបណៈមកឲ្យនាងដើម្បីស្រឡាញ់នាងហ្នឹងជាច្រើនថ្ងៃមកហើយមួយថ្ងៃ1000កហបណៈហ្នឹងមិនមែនតិចទេបើពេលថ្ងៃហ្នឹងលួងលោមឲ្យសិក្ខីបុត្រទាំងឯងយកប្រាក់1000កហបណៈហ្នឹងទៅឲ្យមេពេជ្ជឃាតនោះដើម្បីសុំលោះយកព្រះបរមពុរិស័ទដែលជាចៅហ្នឹងដោយពោលថាជាបងប្រុសបង្កើតចឹងទៅសិទ្ធិបុត្រហ្នឹងអាណិតនាងហ្នឹងក៏ព្រមយកទៅឲ្យអត់ដឹងខ្លួនទៅយកទៅហ្នឹងមេពេជ្ជឃាតហ្នឹងក៏ឲ្យសិទ្ធិបុត្រហ្នឹងសម្រាប់នៅក្នុងទីមួយស្រួលបួលហើយក៏ឲ្យព្រះបរមពុរិស័ទនៅក្នុងប្រទេសដែលបិទចិត្តហ្នឹងឲ្យគេនាំយកមកផ្ទះនាងសាមាហ្នឹងទៅហើយក៏បានប្រកាសថាចៅនេះមានល្បីឈ្មោះទៅណាស់កុំប្រញាប់ប្រញាប់យកទៅប្រហារជីវិតហ្នឹងត្រូវការពេលបានមកចត់ចាំមើលស្ងាត់មនុស្សល្អក្រែងលោគេមកវាយប្រហារដណ្ដើមយកចៅនឹងរត់ទៅណាក្រែងលោគេមកជំលះយកទៅណាតែតាមពិតខ្លួនឯងជំលះតែបាត់ហើយណាហើយដល់ទៅពេលយប់ស្ងាត់មនុស្សចឹងបានដាក់សិទ្ធិបុត្រហ្នឹងនៅក្នុងរទេះមួយចងចិត្តបិទមាត់ចិត្តហើយយាមជុំវិញរទេះហ្នឹងបណ្ដើរទៅកម្មទីសម្លាប់កាត់ក្បាលស្លាប់ទៅហ្នឹងគឺជាការបញ្ជាក់ឲ្យឃើញថាបានសម្លាប់ចោលមែនបានសម្លាប់ចោលមែនប៉ុន្តែដូរមនុស្សហើយណាហ្នឹងបើមិនឃើញមានការសម្លាប់អញ្ចឹងវាមិនអាចមានពិធីអីឲ្យគេដឹងថាបានសម្លាប់ចោលហ្នឹងទេហ្នឹងហើយដល់យប់គេមើលមនុស្សមានដឹងឯណាឃើញតែទ្រង់គេជាមនុស្សនាំយកទៅសម្លាប់ហ្នឹងចោលហ្នឹងហើយហ្នឹងហ្នឹងហើយនាងសាមាហ្នឹងបានព្រះបរមពុរិស័ទហ្នឹងឯងជាមហាចៅហ្នឹងមកតលួងលោមយកធ្វើប្តីទៅឈប់ទទួលបរោះដតីនៅទៅព្រះបរមពុរិស័ទគិតថានាងហ្នឹងអត់ធ្លាប់បានចិត្តដិតស្និទ្ធស្នាលជាមួយអញពីមុនមកផងស្រាប់តែឲ្យបរោះដតីដែលចិត្តដិតស្និទ្ធស្នាលឲ្យប្រាក់នឹងដៃដល់នាងហ្នឹងទៅស្លាប់ជំនួសយើងហើយយកយើងមកតិចតែថ្ងៃក្រោយនឹកឃើញចឹងតិចថ្ងៃក្រោយណាអីចឹងទៅស្រឡាញ់អ្នកដតីថ្មីហ្នឹងយកយើងទៅហើយណាអញ្ចឹងនឹកឃើញភ័យខ្លួនចឹងគិតយ៉ាងម៉េចគិតរកឱកាសរត់ណាហ្នឹងក្រែងលោកនាងហ្នឹងដូរយកបរោះដតីអីរបៀបដូចដូរយកខ្លួនឯងចឹងតែថ្ងៃក្រោយទៅវាស្រឡាញ់អ្នកផ្សេងទៅចឹងរកឱកាសរត់ក៏បានមានឱកាសលោកនាងហ្នឹងឯងនាំទៅលេងសួនឧទ្យាននៅក្នុងផ្ទះអត់ចេញទៅណាដូចជាប់គ្រប់អញ្ចឹងនាងហ្នឹងចិត្តទៅតាមចិត្តតាមចិត្តព្រះពោធិសត្វហ្នឹងរៀបចំរទេះបិទចិត្តអីស្រួលនាំទៅមានពួកអ្នកបម្រើអីអ៊ូអែទៅដែរទៅដល់សួនឧទ្យានព្រៃផុតពីមនុស្សអីអីក៏បណ្ដើរគ្នាលេងក្នុងសួនឧទ្យានហ្នឹងទៅណាទៅព្រះជាបរមពុរិស័ទហ្នឹងឯងក៏ធ្វើជាស្រឡាញ់នាងសាមាហ្នឹងស្រឡាញ់ដោយតម្រេបដើបដើគៀកចិត្តហ្នឹងចឹងទៅគិតបបួលនាងសាមាហ្នឹងទៅស្រឡាញ់គ្នាក្នុងកន្លែងស្ងាត់ស្ងាត់នៅសួនឧទ្យានហ្នឹងអញ្ចឹងក៏បញ្ឈប់គួនាងទេសីអីហ្នឹងឲ្យនៅមួយកន្លែងទៅនាំគ្នាទៅទៅទៅនៅនឹងគុំផ្កាច្បារពណ៌ក្រហមមកក៏បានអោបនាងសាមាហ្នឹងទៅអោបអោបទៅធ្វើជាស្រឡាញ់សង្កត់នាងហ្នឹងទៅណាការចឹងព្រះបរមពុរិស័ទក្នុងការហ្នឹងណាការហ្នឹងប្រុងសម្លាប់នាងហ្នឹងសង្កត់គាត់ក៏សង្កត់យកនេះទេនាងហ្នឹងសន្លប់ស្មានតែឡប់ហើយយកគ្រឿងអលង្ការប្រទេសទៀតមិនមុំទេធ្វើមេចោលនេះទេណាអញ្ចឹងដោះយកសម្ពុត10នាងហ្នឹងមកខ្ចប់គ្រឿងអលង្ការរុំនឹងតករត់ចេញទៅតែបាត់ទៅនាងសាមាភ្ញាក់ពីសន្លប់ពីសន្លប់មកអត់ឃើញប្តីដើរទៅកន្លែងពួកអ្នកបម្រើសួររត់ក៏អត់ឃើញនឹងចាំកើតទុកទៅនឹកឃើញតែប្តីអញហ្នឹងបើស្មានតែអញងាប់ហ្នឹងខ្ញុំរត់ទៅហ្នឹងគឺអត់មាននិយាយអត់មាននិយាយអំពីរឿងខឹងអត់មាននិយាយអំពីរឿងមួម៉ៃក្តៅក្រហាយអីទេមានតែអាឡោះអាឡៃស្ដាយហ្នឹងហើយគិតថាត្រូវទៅរកយ៉ាងម៉េចឲ្យបានមកវិញទៅផ្ទះអត់ឃើញគិតទៅមានឧបាយមួយតាក់ទងជាមួយនឹងពួកអ្នកសម្ដែងសិល្បៈហ្នឹងមានតែអ្នកសិល្បៈទេដើរលេងគ្រប់ច្រកល្ហកជនបទ ហ្នឹងឲ្យ1000កហបណៈទៅមេដឹកនាំសម្ដែងសិល្បៈហ្នឹងដើម្បីឲ្យរស់ប្តីហើយបានចងជាបទចម្រៀងមួយឲ្យពួកអ្នកសិល្បៈរៀនច្រៀងមុននឹងសម្ដែងសិល្បៈព្រោះទៅបើបានជួបប្តីរបស់យើងហើយឲ្យគាត់ត្រឡប់មកវិញមកបើគាត់មិនមកទេចាំមកប្រាប់យើងចឹងទៅគាត់ទៅទៅទៅបានទៅដល់បច្ចាំក្រៀមស្រុកមួយនៅជនបទណាព្រះព្រហ្មពុរិស័ទទៅដល់ហ្នឹងចឹងហ្នឹងពួកអ្នកសិល្បៈគេលេងព្រះព្រហ្មពុរិស័ទក៏បានមកមើលសិល្បៈហ្នឹងដែលមកមើលសិល្បៈហ្នឹងមុននឹងសម្ដែងគេច្រៀងចឹងគេច្រៀងថាណាបុរសណាដែលបានអោបរិទ្ធនាងសាមានៅនឹងគុំការច្បារពើក្រហមនោះគេចម្រៀងគេចឹងណាណានាងសាមានោះឯងមិនទាន់ស្លាប់ទេនៅមានសុខភាពល្អបានផ្ដាំមកថាឲ្យអ្នកជាប្តីទៅរកនាងចុះចម្រៀងហ្នឹងច្រៀងចឹងព្រះព្រហ្មពុរិស័ទឮចឹងក៏ទៅតបតនឹងអ្នកសិល្បៈហ្នឹងថាខ្យល់វាមិនដែលបក់ភ្នំរលំបើខ្យល់បក់ភ្នំរលំវាប៉ើងកំផែនដីហើយយ៉ាងណាមិញនាងសាមាហ្នឹងងាប់ទៅមិនអាចរស់វិញបានទេបានពួកអ្នកសិល្បៈហ្នឹងពួកអ្នកសិល្បៈហ្នឹងថាអត់ងាប់ទេនិយាយគ្នាធម្មតាអត់ងាប់ទេនាងហ្នឹងគ្រាន់តែសម្លាប់ទេដឹងខ្លួនឡើងវិញនឹកអ្នកជាប្តីណាស់នាងអត់យកបរោះដទៃទេស្មោះស្ម័គ្រនឹងអ្នកតែម្នាក់ឯងតែប៉ុណ្ណោះបានព្រះព្រហ្មពុរិស័ទថាទោះជានាងនឹងអត់ងាប់មែនក៏ដោយយើងអត់ទៅទេពីព្រោះក្នុងកាលនោះនាងនឹងអត់បានចិត្តដិតស្និទ្ធស្នាលនឹងយើងទេប៉ុន្តែសុខចិត្តលះបង់បរោះដទៃដែលស្និទ្ធស្នាលនឹងនាងឲ្យប្រាក់នាងដល់ដៃហើយសុខចិត្តឲ្យគេស្លាប់ដូរយើងយកមកថ្ងៃក្រោយមានអីនឹងដូរយើងយកបរោះដទៃជាកំខានថាបានតែប៉ុណ្ណឹងលត់សពុតទៀតព្រមពុទ្ធសាសជាសពុតលត់សពុតរៀងឲ្យខោចរត់យកគ្នាមកទៀតណាខ្លាចអ្នកសម្ដែងសិល្បៈដេញចាំរត់ទៅបាត់ទៅហ្នឹងរឿងហ្នឹងគឺបានតែប៉ុណ្ណឹងឯងព្រះអង្គសម្ដែងទៅក៏បានប្រកាសថាសិទ្ធិបុត្រក្នុងកាលនោះហ្នឹងមកជាភិក្ខុឯងហ្នឹងណាហ្នឹងហើយនាងសាមាហ្នឹងគឺជាប្រពន្ធរបស់អ្នកដែលមិនទាន់មកបួសហ្នឹងហើយដែលនាងនឹងនៅសប្តាហ៍ថ្ងៃហ្នឹងហើយភិក្ខុឯងហ្នឹងចង់សឹកទៅរកនាងហ្នឹងហ្នឹងឥឡូវបានជាប្រពន្ធមែនពីមុនហ្នឹងគឺនាងសាមាហ្នឹងឯងដូចទៅព្រះអង្គសម្ដែងថាឯចំណែកចៅហ្នឹងគឺតថាគតព្រះអង្គសម្ដែងអញ្ចឹងចំណែកចៅហ្នឹងមហាចៅហ្នឹងគឺតថាគតដាក់ចំអញ្ចឹង។